យើងបងប្អូនអើយលហលហែវអស់ហើយមេធំចៃទៅមកមេធំទឹកច្រើនបងប្អូនអើយដាក់ឡើងពេញពេញស្រែអស់ហើយចំណែកខ្ញុំនេះព្រោះនេះបងប្អូនព្រោះដល់ព្រោះទឹកព្រៀងលហលហែវនេះព្រោះប្រហូរវះពី3ហើយប្រហូរទឹកចេញដាក់ម៉ាស៊ីនផងប្រហូរផង ភ្លៀងតាមួយមេទេទឹកឡើងសពងពេញហ្នឹងហ្នឹងបងអើយទឹកច្រើនមែនតើភ្លៀងភ្លៀងដូចគេចាក់ទឹកហ្នឹងវូវូវូមើលសិតគេណែទឹកទឹករហូតលហេវនេះបងនិយាយទៅទឹកច្រើនសម្រាប់គេដែលគេចង់ធ្វើស្រែគេដាស់ស្រែអីត្រូវទឹកហ្នឹងវាខានភ្លៀងយូរយ៉ាងភ្លៀងមួយមេមកបានគេដាស់ស្រែដាស់អីហើយយ៉ាងធ្វើអ្នកធ្វើស្រែ ធ្វើអីត្រូវអូយមេឃភ្លៀងខ្លាំងល្អបើខ្ញុំនេះព្រោះហើយអីព្រោះហើយអីទៅការហូរទឹកចាញ់តែឲ្យតែបានគេត្រូវចុះយើងខុសតែយើងតែឯងវាមិនអីទេគេអ្នកចង់បានទឹកច្រើនបានគេត្រូវចុះខ្ញុំបងប្អូនមើលខ្ញុំពី3ហាត់ដែរពី3ហាត់ហ្នឹង ព្រោះបាន3ថ្ងៃ3ថ្ងៃទៅការហូរទឹកយើងទល់ទឹកអត់ទាន់បានទេទោះបាទទឹកទៅក៏10ថ្ងៃអីបានទល់បាននេះលើទៅប្រហូរចេញប្រហូរទឹកចេញហើយទឹកទឹកចពងពេញហ្នឹងហើយតែមួយមេទេមិនដែលភ្លៀងខានភ្លៀងមុនភ្លៀងខានភ្លៀងយូរដាក់មួយមេនេះក្រាស់បណ្ដោយភ្លៀងខ្លាំងបុគ្គលិកតោះ ថែមវះទៀតទៅតលិច តោះកាយឲ្យវាធំធំតិចឆាប់រែងតិចបងប្អូនអើយបូមផងកាយវះថែមទៀតហ្នឹងកើតទេវាយូរហែងមើលនេះវះ2 3ទឹកឡើងហូរឡើងទៅបាញ់ហ្នឹងហើយវះកាយវះថែមឲ្យហូរលឿនតិចព្រោះយើងព្រោះបាន3ថ្ងៃអញ្ចឹងអត់ទាន់ទល់ទឹកបានទេអញ្ចឹងត្រូវការកាយទឹកកាយទឹកឲ្យវាហូរអស់ឲ្យគោកបានវាលូតតែអញ្ចឹង វាត្រាំទឹកហ្នឹងវាអាលួយបងប្អូនតែទុកយូរអាលួយហ្មងទុកយូរទៅវាកាន់ស្លែកាន់ស្លែអាលួយតែ2 3ថ្ងៃអីចង់អាលួយអាត្រូវតូចអញ្ចឹងដូចស្រូវយើងចាស់ទេស្រូវនៅដើមទូចខ្ចីអញ្ចឹងទុកយូរតិចអាលួយហ្មងស្រុកស្រែបងប្អូនខែនេះខាងខ្ញុំអត់ទាន់ភ្លៀងទេទៅមិនបានភ្លៀងហ្នឹងទេអត់ខាងគេ ជំនាដូចថានៅអ៊ីខាងស្វាយរៀងខាងអីណាណីនោះថាជាភ្លៀងច្រើនខ្ញុំនៅព្រៃវែងណាឯព្រៃវែងតែព្រៃវែងនៅរៀងលិចអីនេះបែមពេញនេះវាអត់ទៅភ្លៀងទេបងប្អូនច្រើនតែភ្លៀងឯក្នុងឆ្អែតទឹកច្រើនពោពីហៀភ្លឺអីបានភ្លៀងនៅខាងខ្ញុំរាល់តែឆ្នាំអត់ដឹងគេមកពីហេតុអីដែរនេះតោះឆ្អែតបានមកចាក់ឯហ្នឹងម្ដងចាក់ មើលភ្លៀងតែមួយមេដូចគេចាក់ទឹកហ្នឹងទឹកពេញស្រែអស់ខាងនោះដាក់ម៉ាស៊ីន2បងប្អូន2ម៉ាស៊ីន2បានឲ្យឆាប់រីងអត់ទុកយូរនឹងអាលួយអស់ហើយអ្នកធ្វើស្រែតែប៉ុណ្ណឹងទេបងប្អូនអើយបូមជវងដាក់ទឹកបញ្ចូលអត់ភ្លៀងបញ្ចូលទឹកជាងបូមទឹកបញ្ចូលអញ្ចឹងទៅបូមទឹកបញ្ចូលអញ្ចឹងបានក៏ព្រោះទៅព្រោះឲ្យប្រហូរទឹកចេញបានតែបើចេញ បានជា2 3ថ្ងៃដោះរឿងខៀវដីតិចឥឡូវទឹកភ្លៀងមកពីលើវិញម្ដងភ្លៀងមកពីលើតែមិនអីទេអត់បានត្រូវគេបងប្អូនសំខាន់គេត្រូវការទឹកច្រើនដែរគេអ្នកចង់បានទឹកច្រើនណាគេអត់បូមអត់អីយើងនេះបានសាឡាទេបើថាបូមពីដីប្រើប្រេងក៏គ្មានលុយបូមដែរបងប្អូនអើយបានសាឡាទេបានបានដាក់ព្រោះហ្នឹង បាទហ្នឹងបងប្អូនអើយវីដេអូវែងហើយដែរ